ជំរាបសួរពុកម៉ែបងប្អូនល្ងាចនេះរកនឹកឃើញមុខម្ហូបហើយនៅបាទរកនឹកមិនទាន់ឃើញទេអាចចូលមកមើលវីដេអូខ្ញុំមួយនេះបានមាន់អប់គ្រឿងគឺជាមុខម្ហូបខ្មែរពិសេសមួយមុខដែរបាទរបៀបធ្វើរបស់ខ្ញុំគឺស្រួលស្រួលទេបងប្អូនអាចសាកល្បងធ្វើតាមខ្ញុំបានរសជាតិក៏ឈ្ងុយឆ្ងាញ់ណាស់ដែរប្រៃផ្អែមហិលហើយធំក្លិនម្រះព្រើប្រហើរប្រហើរទៀតសម្រាប់គ្រឿងផ្សំដែលខ្ញុំយកមកប្រើបងប្អូនមានមាន់មួយមាន់ខ្ញុំរើសយកមាន់ដែលចិញ្ចឹមតាមបែបធម្មជាតិមាន់មេមានខ្លាញ់ច្រើនមួយនឹង1គីឡូ2ខាំអ្នកលក់គាត់កាប់ធ្វើឲ្យហើយឡើងស្អាតម្រះព្រៅខ្ញុំទិញតែ2ដុំទេបើគល់ស្លឹកគ្រៃរំដេងរមៀតស្លឹកក្រូចសើចវាជាគ្រឿងផ្សំពិសេសក្នុងម្ហូបមួយមុខនេះយើងចោលអត់បានទេបងប្អូនវាជួយកាត់ឆ្អាបផងធ្វើឲ្យឈ្ងុយផងចំណែកខ្ទឹមសខ្ទឹមក្រហមបងប្អូនយើងដាក់តិចឬក៏ដាក់ច្រើនគឺតាមដែលយើងចូលចិត្តតាមដែលយើងមានផ្សិតផ្លៅមាន់ក៏អញ្ចឹងដែរខ្ញុំដាក់ដល់ទៅ3ដុំឯណោះវារៀងច្រើនដែរព្រោះអីខ្ញុំចូលចិត្តម្ទេសខ្ញុំដាក់ម្ទេសនាងដៃក្រៀមចំពោះបងប្អូនបើសិនជាមានម្ទេសឆ្អើរប្រើម្ទេសឆ្អើរក៏បានដែរវាមានពណ៌ក្រហមផងលាងទឹកស្អាតហើយហើយខ្ញុំហាន់ផ្សិតមុនគេផ្សិតហ្នឹងខ្ញុំចិតរៀងច្រវាមូលប៉ុនចង្អុលដៃហើយយើងយកទៅដាក់ក្នុងឆ្នាំងឲ្យរៀងធំដែរព្រោះអីយើងត្រូវលាយគ្រឿងក្នុងឆ្នាំងហ្នឹងស្លឹកក្រូចសើចខ្ញុំបេះយកត្រនងចេញបើគល់ស្លឹកគ្រៃវិញបងប្អូនខ្ញុំគ្រាន់តែដំឲ្យទួហើយចិតជាចំណិតបញ្ឆិតចំពោះបងប្អូនហាន់ឲ្យល្អិតបុកឲ្យម៉ត់ដាក់ក៏បានដែររំដេងហាន់ឲ្យល្អិតជាសរសៃឆ្មាល្មៀតក៏អញ្ចឹងដែរបងប្អូនខ្ញុំចិតជាចំណិតឲ្យស្ដាងដើម្បីឲ្យរីស្រួលបុកម៉ត់ហើយថែមខ្ទឹមសខ្ទឹមក្រហមចូលខ្ទឹមក៏ខ្ញុំហាន់ឲ្យរាងស្ដាងដែរបុកម៉ត់ឲ្យសមល្មមតាមចិត្តយើងហើយដួសដាក់ចូលក្នុងឆ្នាំងជាមួយនឹងបន្លែសាច់មាន់ក៏អញ្ចឹងដែរបងប្អូនខ្ញុំលាងទឹកស្អាតហើយខ្ញុំកាត់ឲ្យល្អិតហើយដាក់ចូលជាមួយបន្ទាប់មកទៀតថែមអំបិលម្សៅស៊ុបទឹកត្រីនិងប្រេងខ្យងបាទស្ករខ្ញុំប្រើស្ករត្នោតបងប្អូនវារៀងឈ្ងុយជាងស្ករសហើយគ្រឿងទេសទាំងអស់នេះបងប្អូនខ្ញុំមិនប្រាប់ទេថាដាក់ប្រមាណអីប្រមាណគឺយើងស្មានទៅតាមបន្លែនិងសាច់ដែលយើងយកមកប្រើដោយសារតែរសជាតិដែលបងប្អូនចូលចិត្តក៏វាខុសគ្នាដែរជួនកាលចូលចិត្តផ្អែមជួនកាលចូលចិត្តប្រៃអញ្ចឹងបងប្អូនអាចលៃលកតាមដែលបងប្អូនចង់បានសាច់មាន់ក៏អញ្ចឹងដែរបងប្អូនកាប់ឲ្យតូចតូចបន្តិចទៅបានវាឆាប់ឆ្អិនណាមួយសម្លរបស់យើងនឹងអត់ថែមទឹករងាស់យូរទេបើសិនជាយើងកាប់ដុំធំធំខ្លាចឆ្អិនអត់ដល់ក្នុងច្របល់មើលតែគ្រឿងទេសរលាយចូលជាតិសពអស់ហើយថែមម្ទេសក្រៀមនិងស្លឹកម្រះព្រៅចូលច្របល់ទៀតបងប្អូនច្របល់ឲ្យសពហើយផ្អាប់ទុករយៈពេលពី10ទៅ15នាទីទើបលើកដាក់ចំអិនលើភ្លើងតែម្ដងបងប្អូនបាទរបៀបចំអិនយើងមានច្រើនរបៀបដែរបងប្អូនអាចខ្ចប់កដារលុយមញោមឬក៏ស្លឹកចេកយកទៅអាំងក៏បានតែបើប្រើឆ្នាំងដូចខ្ញុំក៏បានដែររើសយកឆ្នាំងណាដែលក្រាស់ក្រាស់បន្តិចប្រើឆ្នាំងវាស្រួលម្យ៉ាងដែរបងប្អូនយើងអាចភ្លួអាចបន្ថែមរសជាតិដែលខ្វះខាតបានតែបើយើងខ្ចប់យកទៅអាំងវិញថែមអត់បានទេបងប្អូនតែលាយប៉ុណ្ណាប៉ុណ្ណឹងហើយមើលតែពុះរីងទឹកភ្លក់មើលបើពេញចិត្តរសជាតិហើយយើងផ្ងំថែមបន្តិចទៀតដើម្បីឲ្យវាឆ្អិនល្អឥឡូវសម្លមាន់អប់គ្រឿងរបស់យើងឆ្អិនហើយបងប្អូនបិទភ្លើងដួសដាក់ចានរោយម្ទេសពីលើអាចញ៉ាំបានហើយមើលបងប្អូនចង់ញ៉ាំអត់បើក្លិនវិញឈ្ងុយរំលងផ្ទះពីរផ្ទះបីអីណោះបើរសជាតិក៏ឆ្ងាញ់ម្យ៉ាងដែរស្រដៀងនឹងឆាគ្រឿងគ្រាន់តែម្ហូបមួយមុខនេះយើងអត់ប្រើប្រេងឆាទេការចម្អិនក៏ស្រួលជាងដែរប្រឡាក់ហើយលើកដាក់លើភ្លើងមួយសន្ទុះឆ្អិនស្រេចអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់
កុំភ្លេចណាជួយ like ជួយ share ចំពោះអ្នកថ្មីជួយចុច follow page My Kitchen ម្នាក់មួយផងខ្ញុំនឹងមានវីដេអូថ្មីថ្មីប្លែកប្លែកដែលបរិយាយពីការធ្វើម្ហូបប្រចាំថ្ងៃរបស់គ្រួសារខ្ញុំអរគុណជម្រាបលា